ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រូសា FM ជាទីនឹករលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីបន្តទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងហេតុអ្វីចាំបាច់អធិដ្ឋានចំណុចចុងក្រោយនេះគឺតាក់ទងជាមួយនឹងប្រជាម្ចាស់ព្រះតម្រេះទុកការអធិដ្ឋានរបស់យើងស្រដៀងគ្នានេះផងដែរប្រសិនបើប្រជាម្ចាស់បានមានការកំណត់ទុកឲ្យកញ្ញារដ្ឋាសម្រាប់ចាត់ដារតាមព្រះគ្រីស្ទក្នុងឆ្នាំ2017នោះទ្រង់ក៏បានកំណត់ទុកឲ្យមនុស្សដែលនឹងទៅផ្សាយដំណឹងល្អដល់នាងកើតមកផងដែរក៏ដូចជាឲ្យមានអ្នកដតីអធិដ្ឋានទៅទូចអង្វរជំនួសនាងដែរដូចដែលលោកគ្រូ CS Lewis បានបញ្យល់ផងដែរថាព្រឹត្តិការណ៍គឺត្រូវបានសម្រេចទុករួចស្រេចទៅហើយនៅក្នុងអត្ថន័យមួយត្រង់ថាការសម្រេចទុកនោះនឹងកើតឡើងតាំងពីមុននឹងមានផែនដីនេះកើតឡើងទៅទៀតប៉ុន្តែចំណុចមួយក្នុងចំណោមចំណុចជាច្រើនដែលបណ្ដាលឲ្យមានការសម្រេចចិត្តបែបនោះដែលយើងត្រូវពិចារណាគឺត្រង់ថាបបហេតុដែលនាំឲ្យការនោះកើតឡើងគឺទំនងតាក់ទងទៅនឹងការអធិដ្ឋានដែលយើងកំពុងតែលើកឡើងទូថ្វាយទៅកាន់ព្រះជាម្ចាស់ឥឡូវនេះផងដែរការផ្ដោតវិភាគទានគឺត្រូវបានតែងតាំងឡើងតាំងពីនោះអកលចនិចមកម្លេះឬក៏យើងក៏អាចនិយាយម្យ៉ាងទៀតថាតាំងពីមុនមានផែនដីកើតឡើងមកទៅទៀតប៉ុន្តែស្មារតីរបស់ខ្ញុំតាក់ទងទៅនឹងការផ្ដោតវិភាគទាននោះបានមកដល់ខ្ញុំក្នុងពេលដ៏ជាក់លាក់មួយបែបជាលំដាប់លំដោយនៃពេលវេលាជាថ្មីម្ដងទៀតព្រះជាម្ចាស់បានធ្វើការកំណត់ទុកនៅចំណុចនៃទីបញ្ចប់ហើយព្រះអង្គក៏បានកំណត់ទុកនៅដំណើរការនៃទីបញ្ចប់នោះផងដែរដែលមានរួមបញ្ចូលទាំងការទិដ្ឋានដែលយើងលើកឡើងហើយផងដែរព្រះអង្គក៏បានព្រះតម្រេះទុកការដែលទ្រង់នឹងថ្លែងការអន្តរាគមទុកសម្រាប់ការឆ្លើយតបទៅនឹងការទូលអង្វរដោយមានពេញទៅដោយជំនឿបើនិយាយឲ្យកាន់តែសាមញ្ញទៅសាមញ្ញទៅព្រះជាម្ចាស់ផ្ដល់អភ័យកិសិទ្ធដល់យើងក្នុងការដែលយើងមានចំណែកក្នុងពន្ធកិច្ចរបស់ព្រះអង្គប្រសិនបើការយល់ដឹងរបស់លោកអ្នកតាក់ទងជាមួយនឹងការគ្រងទុកមុនរបស់ព្រះជាម្ចាស់នោះគឺជាការយល់ដឹងដែលនាំឲ្យលោកអ្នកអធិដ្ឋានកាន់តែតិចទៅតិចទៅតែពេលនេះដាច់ខាតលោកអ្នកត្រូវតែគិតសាជាថ្មីឡើងវិញតាក់ទងជាមួយនឹងការគ្រងទុករបស់ព្រះជាម្ចាស់មានព្រឹត្តិការណ៍មួយចំនួនដែលនឹងមិនអាចកាត់ឡើងបានព្រមទាំងព្រលឹងវិញ្ញាណមួយចំនួនដែលនឹងមិនអាចទទួលបានសេចក្តីសង្គ្រោះក៏ដូចជាដំណាក់ដំណងមួយចំនួនដែលមិនអាចទទួលបានការស្ដារឡើងវិញបានលុះត្រាតែយើងអធិដ្ឋានសម្រាប់ការនោះការអធិដ្ឋានរបស់យើងអាចធ្វើឲ្យអ្វីទាំងអស់កើតឡើងបានដោយសារព្រះអង្គតាមរយៈការយល់ដឹងទៅមួយគត់នោះវាគួរតែនាំឲ្យយើងលុតជង្គង់ចុះអត្ថបទនេះគឺដកស្រង់ចេញពី phleupot.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupot នីតិ phleupot នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់យើងគួរនឹងសំរាប់ទ្រង់